ອ່າໂອເຄສຸດໃດສໍາລັບອະທິຊົນອ້າຍມໍຕ້ອງອ້ອມນີ້ຈຸດໃສບ່ອງໆໄດ້ກົມປົງແຕ່ລົງຈໍາກໍາວິທີໂປຣໂມຊັນພິເສດຂອງອ້າຍມໍຂອງເຈົ້າອັນຈັ່ງອັນນີ້ຄືເຈົ້າມີການຈູດໍານັງຫນຶ່ງໃນການບັງຫານໃຫ້ກໍຊື່ກໍາວິທີພິເສດຫນຶ່ງແຕ່ເຈົ້າມັນໄດ້ຖືເດຕະເລືອໂມເດລມີໃດດົບຫຼືກໍອຸປະລະສັບ 5 ຕັກກໍມາຮ້ອຍໄດ້ເຈົ້າມັນຖືການໂປຣໂມຊັນພິເສດແມ່ນແຕ່ນໃຫ້ກໍຍອດໄດ້ມີກໍາວິທີໂປຣໂມຊັນສໍາລັບໂມເດລນີ້ໄດ້ຈັ່ງສໍາລັບບ່ອງໆໄດ້ກອດຊ່ອງບານອຸປະລະມີໃດດົບ ជាប្រភេទឧបលើដែលមានកម្លាំងវ៉ាត់រហូតដល់1200វ៉ាត់ ជាមួយនឹងមេដៃពីរជាន់ជាមួយនឹងកណ្ដាស់របស់វាគឺជាប្រភេទកណ្ដាស់ដែលមានគុណភាពលេខ 1 តែម្ដងគេហៅថា peppercorn ជាមួយនឹងdust cap អញ្ចឹងថ្ងៃនេះគឺយើងនឹងបង្ហាញពីកម្មវិធី promotion ពិសេសដែលយើងធ្វើការប្រូម៉ូសិនសម្រាប់ខែ 7 នេះតែម្ដងដែលតម្លៃពេញរបស់វា 180 ដុល្លារក្នុងមួយគូ យើងបញ្ចុះនៅសល់តែ 145 ដុល្លារទេក្នុងមួយគូហើយទីទៀតខ្ញុំនឹងដោះខ្ញុំចំណាយទៅលើអូប្លើមួយសម្រាប់ដោះឲ្យបងប្អូនមើលពីកាឡាតពីអមរារបស់វាតែម្ដងចង់ដឹងថាតើអូប្លើដែលអាចមកបងយើងធ្វើការប្រូម៉ូសិនសម្រាប់ខែ 7 នេះតើវាមានលក្ខណៈសម្បត្តិប្រើកាឡាតរបៀបម៉េច តើគុណភាពល្អអត់គេធ្វើការប្រូម៉ូសិនហ្នឹងអញ្ចឹងខ្ញុំនឹងធ្វើវីដេអូនេះដើម្បីបង្ហាញបងប្អូន 2 spec របស់ Opel 5 ទឹកមេដៃដប់ដែលមានកម្លាំងវ៉ាត់ 1200 វ៉ាត់នេះទាំងអស់គ្នាសម្រាប់ Opel នេះគឺជា Opel សាប់ដែលស័ក្តិសមជាងគេសម្រាប់បងបងតលីងបាសតាមភូមិបងបងដែលគាត់យកតលីងអកដងអកេះចង់បានផលិតផលដែលមានតម្លៃសមរម្យហើយគុណភាពល្អអញ្ចឹងឥឡូវនេះគឺបងប្អូនមានឱកាសហើយពីព្រោះក្នុងរដូវ low season សម្រាប់ខែ7នេះគឺយើងមានកម្មវិធីប្រូម៉ូសិនទៅលើ Opel 5 ទឹកមេដៃដប់នេះ ហើយសម្រាប់អូប្លើ 5 ទឹកមេដៃដប់នេះចំពោះរបស់វាគឺចំពោះខើមដូចជាអ្វីដែលខ្ញុំបានបង្ហាញនេះអញ្ចឹងគឺកម្លាំងបុកសាប់របស់វារបស់វាបានន័យថាកម្លាំង OMS របស់វាមានរហូតដល់ 1200W OMS អញ្ចឹងសម្រាប់អានេះគឺជាប្រភេទអូប្លើ 5 ទឹកហើយទីទៀតខ្ញុំនឹងដោះបង្ហាញបងប្អូនពីលក្ខណៈកម្លាំងរបស់វាខ្ញុំចំណាយអូប្លើមួយតែម្ដងខ្ញុំដោះបំបែកឲ្យបងប្អូនឃើញខ្លួនបង្គំទាំងអស់តែម្ដង អញ្ចឹងនេះគឺជាកម្មវិធីពិសេសដែលយើងមិនដែលធ្វើទេបងប្អូនចំណាយលុយត្រឹមតែ $145 បងប្អូនអាចទិញ Opel 5 ទឹកមេដៃដប់ដែលមានកម្លាំង 1200W original ហើយសម្រាប់ហ៊ុនហើយរបស់វានេះគឺគេបានភ្ជាប់ជាមួយនឹងមេដៃនឹងតែម្ដងដោយមិនមែនដាក់ពីលើហ៊ុនហើយហើយយើងបិទតែមគឺអត់ទេហើយបងប្អូនយកដៃចុចឬក៏អីគឺអត់ថតទេសម្រាប់ហ៊ុនហើយរបស់វាសំណាញ់របស់វានឹងគឺជាលក្ខណៈសំណាញ់រឹងហើយក្រាស់តែម្ដង ហើយនេះគឺមេដៃរបស់វាទីទៀតយើងនឹងចាក់ពីទំហំមេដៃរបស់វានឹងកម្រាស់មេដៃរបស់វាថាតើវាមានកម្រាស់ប៉ុណ្ណាទំហំប៉ុណ្ណាហើយទម្ងន់ប្រមាណគីឡូយើងនឹងធ្វើដាក់អញ្ជីងថ្លឹងតែម្ដងដើម្បីបងប្អូនមើលពីស្ពេករបស់វាអញ្ចឹងនេះគឺជាប្រភេទអូប្លើសាប់ដែលបងបងខ្លះក៏គាត់ហៅម៉ាកផ្សេងៗទៅហើយដូចជាអានេះគឺជាអូប្លើមួយដែលពេញនិយមជាងគេហើយតម្លៃដែលយើងធ្វើការប្រូម៉ូសិនសម្រាប់ខែ 7 នេះមួយគូ 180 ដុល្លារយើងបញ្ចុះនៅសល់តែ145ដុល្លារទេវាគឺជាតម្លៃមួយដែលបងប្អូនមិនអាចទិញបានទេតម្លៃដែលពីដើមឡើយគឺបងប្អូនអត់អាចទិញបានទេសម្រាប់តម្លៃដែលពីមុនឡើយគឺបងប្អូនតែអាចបានទេហើយបងបងដែលតឡើងធំបាទបងបងជឿជាងឱកាសនេះគឺជាឱកាសពិសេសមួយដែលបងបងទិញនៅក្នុងឱកាសនេះគឺបងប្អូនចំណេញបានច្រើនមែនទែន ហើយយើងនឹងដោះមើលស្ពេកទាំងអស់គ្នាយើងចង់ដឹងមើលថាស្ពេករបស់វាយ៉ាងម៉េចវាកាឡាតរបស់វាល្អអត់គេធ្វើការកម្មវិធីប្រូម៉ូសិនហ្នឹងតើកាឡាតរបស់វាគេប្រើកាឡាប្រភេទលួសខែអត់អញ្ចឹងខ្ញុំនឹងដោះបំបែកអូប្លើមកគ្រាប់ខ្ញុំចំណាយអូប្លើមកគ្រាប់នៅក្នុងការដោះបំបែកឲ្យបងប្អូនមើលតែម្ដងហើយទីទៀតមេជាងបច្ចេកទេសរបស់យើងគាត់នឹងបង្ហាញពីលក្ខណៈសម្បត្តិរបស់វាថាតើ វាមានរបៀបម៉េចមានហ្វ្រេមរបៀបម៉េចអីរបៀបម៉េចហើយសម្រាប់ទំហំមេដៃរបស់វាគឺពីទឹកពីរទំហំមេដៃរបស់វាហើយគ្រាន់តែយើងប្រកាសកម្មវិធីប្រូម៉ូសិនភ្លាមឃើញអតិថិជននៅតាមបណ្ដាខេត្តកំងច្រើនមែនទែនអញ្ចឹងបងបងដែលគាត់ចង់បានគឺរួមរាល់ទាំងអស់គ្នាពីព្រោះយើងអត់មានច្រើនទេយើងមានតែ100គ្រាប់ទេនៅក្នុងឱកាសធ្វើការប្រូម៉ូសិននេះអញ្ចឹងវាជាឱកាសពិសេសមួយដែរបើសិនជាបងបងដែលមានបំណងចង់ទិញយកទៅតឡើងធុងសាប
ាសចំណេញច្រើនព្រោះយកដែរ promotion ទេពីមុនឡើយសម្រាប់ model នេះអញ្ចឹងបងប្អូនចំណេញបានច្រើនមែនតើ
hay một វិញ tiếp sản phẩm opler này cứ chỉ opler đại bình dùng chỉ phải bong bong để lên bát phun nó cứ bình dùng khăng này mà đó việc từ tua ban ca control chain mình tên vì sản phẩm bong bong để chơi thử tung khuôn anh bong bong để nơi ta mình đã khai được rồi thì phun bình để quạt trong lên sáp á mình lại cái này hiệp bền á mình thùng hai phong mình thùng sáp phong phở này cứ lo mình tên ấy sản phẩm ở cả nó không đợi low season này cứ ai mua bao nhiêu sản phẩm thuê ca promotion từ lứa sáp phèm tắc này cũng ra mình đại bảo viết cứ pi tắc pi cầm ra một đại bảo viết cứ pi tập pí hay cầm ra bảo viết cứ thèm hốn hay tầm hôm ban thảo ăn cắp chết mấy đại đó bảo viết cứ pi tập pí hay cầm ra bảo viết cứ thèm hốn đấy dựng chạm mai đó bóng ôn mưa tạm đó mưa pi spec đó bảo viết tạm đó hay anh ấy cứ chia profit opener đại bóng ôn miên thầm tại xe a bầm bốn transfer sam sophie club bóng ôn liên ban mới cù giang rụng phơi tạm đó bù nhầm tay hai ấy hà này cứ opener đó bao viết cứ từ sai lúc pi chọn nghĩ sửa được không cần đạm plei bom bom bên từ xe a và mũi vặt chấm nó có ai đặt lên cho mũi viết ban mà cứu đây hay tiết nhầm nóng đắp vòng bãi ở bom on mưa pi cả lá đó bao viết mưa pi spec đó bao viết thà ta opener đã dưỡng thưa ca promotion mà rồi pet dưỡng mình cho nơi sau tay mà rồi sai sập plan đó là không bị cứu đi ta biết bất chia ở cả đại bom on tinh tới chấm nhanh men ọt đầm lái nó cứ chia đầm lái để kêu promotion men ọt chúng cứ khi nhom nâng phơ video bấm bay từ lưỡi khướng bảo vệ tai mờ hay xem friend bảo vệ cứ tham bảo vệ đấy cứ bỏ khăm ai ở lồng tai mờ hay cái đà bảo vệ so khó bỏ xem cái đà bảo vệ cứ so khó bỏ lại mong hay cái đà bảo vệ cứ ban nay thắt sờ bảo cái đà bảo vệ chúng mới đang ăn mà rán nó cứ vì miền phía rồi lo lỏ hay lấy dương đạn chín mười dương trong đang tha ta mà khom nó tổng ngôn bao màn cái lỗ ta lên đạn chín thằng tổng ác nía chẳng đấy cứ tổng ngôn rồi bảo vệ mặc khoa bảo bảo viên ấy cứ đập pi cả lỗ mặc ham đấy cứ từng ngôn bảo viên đập pi cả lỗ thì anh ấy cứ chọn bảo viên cứ móm hay xem mẹ đại bảo viên cứ thôn lò này đập pi cả lỗ mặc ham xem mẹ từng ngôn bảo viên nong mũi crop này trong bóng class và trong đó từng ngôn bảo man chẳng nhầm đặt bằng hai tay bảo cứ từng ngôn bảo viên nong mặc khoa đập pi cả lỗ mặc ham ta hãy lấy dương cái lấy mà mưa phải cầm một bảo viên ăn cắp chết rồi bảo viết bom bóng lắp phèm tắc tháp phèm tắc phèm tắc men tại việc ban đã buôn tắc phẩm bờ hôn tê nè ông cấp chết này ốp lớn nó cứ bán buôn tắc phẩm bờ hôn men tháp phèm tắc chạy mắc phèm tắc máu ọt tê chẳng ban đã buôn tắc phẩm bờ hôn tê xem mẹ ông cấp chết mục rồi bảo viết thì tiết dương bò sạch khăn ông tặng ông này hãy đấy bằng nhóm đã bò sạch khéo sạch khăn ông đầm bay ơi bom bóng khá đại quạt miên thông đại quạt miên sẹo nữa ta ốp lớn đã cao đọt nick cứ sạch khăn ông rồi bảo viết sạch khăn ông rồi bảo viết cứ sai sập bốn pi hồn đấy sai sập bốn xong tôi sai sập bốn đấy sạch khăn ông rồi bảo viết cứ sai sập bốn bàn tháp bốn tắc bốn hồn sạch khăn ông rồi bảo viết sạch khăn ông rồi bảo viết cứ bốn tắc bốn hồn sạch khéo rồi bảo viết cứ bốn tắc phẩm bò hồn trong bò na để miếng sập bọ thông hai nó nhập phép nó cứ đắng lại thà bò thấy dùng bò một thùng bao nhiêu mới thà ta một thùng rồi bao nhiêu đã thử ớt thầy thử khăn ông rồi bảo chắc dùng bọt thằng sạch khéo, bọt thằng sạch khăn ông à lấy dương mưa cả lát bao viên mức dương mưa dash cap cái hai ta chùm mọt bao viên, chùm mọt khớm tiệt chắc dùng trong đơn thang ta chùm mọt bao viên vào màn hôn thông mọt vào màn tật nế chùm mọt bao viên đấy chùm mà tắc pi hôn tiệt mấy nhông vô cột đáy cột bàng bà tử hay ní cứ rụng liêng bao viên mưa bị khang khối bao viên cứ chọn bao viên thông mòm tay mà đón hãy thử nghĩ thế, xem mẹ đầm lái promotion, bong bóng tinh nó không khai một lần cứ bong bóng chấm nánh ban bật bạc cao tài mà rồi nhé, hay mày đây là bảo viết cứ khè lọ mình đến, hay từng ngôn là bảo viết đo từ pin đọc lỗ không mặc quần, cứ chia từng ngôn môi đại dương, anh ta tăng đa bao kia cứ từng ngôn phần đó cứ dương từ tuổi cho bà này, hay môi bên tiết, thì tiết dương đằng ao ở bên chiều mà chạy cái tay bao dương quạt đọc vòng bảy khường đằng ao tài mà rồi, trong đằng mới thà ta ở cả lá bảo viết mày đấy là ọt hay lit vai របស់វានឹងក្លោកសាយក្លោករបស់វាល្អអត់ហើយចង់ដឹងថាកលាររបស់វានឹងគេហុំទំហំសរសៃលួសនឹងក្រាស់ឬក៏ក្លីឬក៏វែងកាលណាសរសៃលួសរបស់វាកាន់តែវែងព្រោះជាទូទៅអូបឡឺធម្មតាដែលយើងលក់នៅលើទីផ្សារអូបឡឺធម្មតាដែលយើងលក់នៅលើទីផ្សារគឺភាគច្រើនគឺកម្រាស់សរសៃលួសនៃមេដៃរបស់វានឹងគឺបានត្រឹមតែ2ហ៊ុនឬក៏2ហ៊ុនគេហៅថា2ហ៊ុនមីលីទេបន្តអានេះកម្រាស់របស់វាប្រហែលតោះយើងមើលទាំងអស់គ្នាពីព្រោះអូបឡឺដែលខ្ញុំលក់កន្លងមកបើយើងនិយាយពីអូបឡឺចិនកម្រាស់សរសៃលក់វាបានតែ2ហ៊ុនឬក៏2ហ៊ុនមីលីឯងអញ្ចឹងអានេះបានប្រហែលហ៊ុនអញ្ចឹងខ្ញុំនឹងឲ្យមេជឿបច្ចេកទេសរបស់យើងខ្ញុំចំណាយអូបឡឺ1ហើយខ្ញុំឲ្យមេជឿបច្ចេកទេសរបស់យើងគាត់ដោះ
បំបែកមើលទាំងគ្រឿងក្នុងរបស់វាទៀតអ្វីដែលជីវធម៌ដំណងរបស់យើងហេតុអីបានយើងត្រូវដោះបំបែកវាពីព្រោះខ្ញុំចង់បង្ហាញថាសម្រាប់ core value របស់យើងគុណតម្លៃរបស់យើងទោះបីជាផលិតផលដែលយើងធ្វើការ promotion ក៏ដោយយើងត្រូវតែប្រកាសថាផលិតផលនោះជាផលិតផលដែលមានគុណភាពផលិតផលនោះត្រូវតែជាផលិតផលទាំងកលាទាំងអមរាទាំង dashcap ទាំងមេដែកទាំងទំនួនរបស់វាគឺជាផលិតផលមួយដែលមានគុណភាពខ្ពស់ហើយតម្លៃសមរម្យបងបងណាដែលធ្លាប់ប្រើឧបលើប្រភេទហ្នឹងនៅពេលដែលខ្ញុំដោះបំបែកគ្រឿងហ្នឹងគាត់ដឹងថា iMall ហ្នឹង promotion 108បញ្ចុះនៅសល់145ដុល្លារក្នុងមួយគូហ្នឹងឧបលើល្អរបស់គេអត់អញ្ចឹងខ្ញុំដោះបំបែកឲ្យបងប្អូនមើលហើយពុំតាន់មានផេកលក់ឧបលើឬក៏គ្រឿងភ្លេងណាដែលគាត់ធ្វើការ promotion នៅក្នុងតម្លៃហ្នឹងហើយគាត់ហ៊ានដោះបំបែកគ្រឿងឲ្យបងប្អូនមើលទាំងខាងក្នុងរបស់វាណា iMall គឺធ្វើមុនគេតែម្ដងអញ្ចឹងខ្ញុំនឹងឲ្យមានជាបច្ចេកទេសរបស់យើងដោះបំបែកទាំងអស់ឲ្យបងប្អូនមើលកលារបស់វាក្រាស់ឬក៏ក្លេឬក៏វែងព្រោះអូបលើដែលយើងលក់ទូទៅកន្លងមកបងបងជឿជឿខ្លះដែលដឹងកលារបស់វាបានតែ2ហ៊ុនឬក៏2ហ៊ុនមលីឯត្រូវឯងអត់បានលឿនហ្នឹងឯងអត់បានធំជាងហ្នឹងឯងចាសសួរថាម៉េចបើយើងទៀមទាអាតសៃលួសរបស់វាហ្នឹងច្រើនព្រោះវាវត្តធំព្រោះវាបើទៅវាមិនងាយឆេះវាមិនងាយដាច់កលាអញ្ចឹងឥឡូវខ្ញុំឲ្យមេជាបច្ចេកទេសរបស់យើងហ្នឹងគាត់ដោះបំបែកមើលចង់ដឹងមើលថាតើកម្រាស់កលារបស់អូបលើដែលយើងធ្វើការប្រម៉ូសិននេះកម្រាស់នៃតសៃលោះនៃកលារបស់វាបានទំហំប្រមាណអញ្ចឹងខ្ញុំឲ្យមើលជាងបច្ចេកទេសរបស់យើងដោះបំបែកទាំងអស់តាមរងហើយរួមរាល់បងប្អូនគ្នាពីព្រោះឱកាសនេះគឺយើងប្រម៉ូសិនសម្រាប់តែខែ7ទេហើយបងបងទិញនៅក្នុងតម្លៃនេះគឺជាតម្លៃមួយដែលបងប្អូនមិនអាចទិញបានទេសម្រាប់អូបលើដែលមានលក្ខណៈសម្បត្តិបែបហ្នឹងអញ្ចឹងតិចទៀតយើងនឹងមើលទាំងអស់គ្នាថាកលារបស់វាយ៉ាងម៉េចហើយកលារបស់វាហ្នឹងគឺប្រភេទកលាល្អអត់ឬក៏គេដាក់កលាអន់ទេពីព្រោះយើងមានបបិសោច្រើននៅក្នុងការលក់ទៅលើឧបលើឬឧបករណ៍ផ្លេងហ្នឹង10ឆ្នាំជាងហើយអញ្ចឹងយើងដឹងថាយើងត្រូវប្រើកលាររបៀបម៉េចកម្រាស់នៃតសៃលួសនៃកលារបស់វាហ្នឹងប្រមាណហ៊ុនហើយវារុំរបៀបម៉េចដើម្បីកុំឲ្យវារើសអំភ្លីពេកព្រោះបើសិនជាយើងមិនដឹងលក្ខណៈទាំងអស់ហ្នឹងទេយើងអត់អាចចាប់តាក់អំភ្លីឲ្យត្រូវជាមួយនឹងវត្តរបស់វាទេជាទូទៅកាលណាទំហំកលាតសៃលួសកលារបស់វាកាន់តែច្រើនគឺមានន័យថាវត្តកាន់តែធំប៉ុន្តែបើសិនជាយើងលោបអាតសៃលួសនឹងច្រើនជុំពេកច្រើនខ្លាំងពេកអញ្ចឹងវាទៀនទាវអំភ្លីកាន់តែវត្តធំដូចគ្នាអញ្ចឹងយើងត្រូវរកចំណុចសំរុំមួយបានថាចំណុចកតាលមួយដើម្បីភាកច្រើនបងបងដែលនៅស្រុកខ្មែររបស់យើងនឹងភាកច្រើនគាត់ពេញយំជាងគេគឺគាត់ចង់លេងមកគូគាត់ប្រើស្រឹម CA9 32គ្រាប់1400វ៉ាត់អញ្ចឹងមានថាមួយ channel របស់វាគឺ700វ៉ាត់នឹងស្តង់ដារដែលគាត់ប្រើនឹងគឺ CA9 ពេញយំជួនកាលក៏ CA12 អញ្ចឹងទៅអូបលើនេះបងប្អូនដែលមានសេ12ក៏លេងបាន4គ្រាប់ដែរហេតុអីមិនខ្ញុំហ៊ាននិយាយអញ្ចឹងឥឡូវតិចទៀតនឹងឃើញហើយព្រោះមេជាងបច្ចេកទេសរបស់យើងគាត់កំពុងតែដោះហើយអញ្ចឹងតិចទៀតបងប្អូននឹងឃើញកលាតរបស់វាហើយហេតុអីបងខ្ញុំនិយាយថាសម្រាប់សេ12មិនសោះសោះអាចលេងបាន4គ្រាប់គឺបងប្អូននឹងឃើញពីកលាតរបស់វាអញ្ចឹងយើងនឹងឲ្យគាត់ដោះតាមម្ដងព្រោះនេះអូបលើថ្មីណាមិនអូបលើខូចអីទេប៉ុន្តែខ្ញុំចំណាយអូបលើមួយដើម្បីបង្ហាញពីកលាតរបស់វានៅខាងក្នុងព្រោះនេះតោះតែយើងដោះបើយើងអត់ដោះទេយើងអត់អាចឃើញទេហើយឥឡូវមេជាងរបស់យើងក៏កំពុងតែដោះក៏ដាក់សាំងកោបដោះណាហើយបងបងខ្លះដែលចង់ចេះដោះមើលកលាតមើលអីហ្នឹងអាចមើលវីដេអូនេះបាននេះយើងប្រើសាំងកោបនេះគឺជាវីដេអូដែលខ្ញុំឲ្យមេជាងរបស់យើងក៏ដោះបង្ហាញតែម្ដងហើយអូបលើថ្មីមួយយើងចំណាយអូបលើថ្មីមួយតែម្ដងឯចំមករបស់វាគឺចំមកគ្រើមហើយកដាស់របស់វាគឺសក្បោះតែម្ដងចំមកគ្រើមពីកដាស់ខូចសោចអញ្ចឹងណាហើយសម្រាប់កម្មវិធី promotion របស់យើងនេះគឺយើងធ្វើសម្រាប់មួយខែ7តែម្ដងមួយខែពេញតែម្ដងដែលយើង promotion ឲ្យនៅសល់តែ145ដុល្លារក្នុងមួយគូទេដោយសាររដូវនេះគឺជារដូវ low season អញ្ចឹងបងបងណាដែលគាត់មានដំណងចង់ទៅឡើងធំបាសទៅឡើងធំសាប់ទិញឲ្យទៅទិញយកទៅទុកទៅក៏បានដែរតែយកទៅទុកទៅក៏បានដែរពីព្រោះតម្លៃនេះវាផុតខែ7ហ្នឹងគឺយើងឡើងមាន promotion ហើយហើយយើងមានតែ100គ្រាប់ទេសូមបញ្ជាក់កម្មវិធី promotion របស់យើងអត់មានច្រើនទេណាសូមបញ្ជាក់ណាសម្រាប់អតិថិជនដែលគាត់ទិញយកទៅប្រើប្រាស់គឺយើងមានតែ100គ្រាប់ទេអញ្ចឹងរួមរាល់ទាំងអស់គ្នាពីព្រោះតម្លៃនេះវាជាតម្លៃមួយដែលយើងមិនដែលធ្វើការ promotion នៅសល់145ដុល្លារក្នុងមួយគូទេពីមុនឡើយហើយសូមបញ្ជាក់ថា overlord នេះគឺជា overlord ថ្មីអូបលើផលិតនៅឆ្នាំ2022ខែ7ហ្នឹងតែម្ដងព្រោះអូបលើដែលអូបលើខ្លះអាចនឹងស្តុកយូរតែសម្រាប់អូបលើនេះគឺជាអូបលើដែលគេផលិតនៅក្នុងឆ្នាំ2022ខែ7ហ្នឹងតែម្ដងវាទៅតាមពីម្ដងទេម្ដងពីការពីម្សិលមិញ
អញ្ចឹងសម្រាប់បងបងដែលគាត់ទិញអានេះយក perfect គឺប្រើដោយទំនុកចិត្តតែម្ដងហើយជាផលិតផលថ្មីសុទ្ធនៅក្នុងកេសហើយអា production date របស់វានឹងគឺខែ7 2022នេះតែម្ដងអញ្ចឹងឯងមេជាងបច្ចេកទេសយកគាត់ដោះបន្តិចគាត់ចំណាយពេលប្រហែលជា5នាទីនៅក្នុងការដោះឧបលើនោះមួយអញ្ចឹងខ្ញុំឲ្យគាត់ដោះដើម្បីបង្ហាញបងប្អូនថាតើកឡាតរបស់វាមិនព្រោះខ្ញុំចាក់ម៉ែត្រវាស់ទៀតខ្ញុំវាស់តាំងពីទំហំកឡាតរបស់វាតាំងពីអង្កត់ផ្ចិតកឡាតរបស់វាហើយលក្ខណៈពិសេសនៃកឡាតរបស់វាតើវាខុសពីប្រភេទឧបលើដតៃដែលបងប្អូនឃើញមិនព្រោះបងប្អូនខ្លះគាត់ទិញ160 170 180មកគូឧបលើរូបរាងដូចគ្នាហើយអានេះគឺយើងប្រម៉ូសិនសល់តែ145ហើយតើយើងមានលក្ខណៈពិសេសអីល្អជាងប្រភេទឧបលើទាំងអស់ហ្នឹងទៀតអញ្ចឹងបាធុបដំណងនិងគោលដំណងរបស់ខ្ញុំនៅក្នុងការដោះបំបែកហ្នឹងគឺខ្ញុំចង់បង្ហាញកន្លែងហ្នឹងគាត់ដោះខ្សែក្លោះសិនវាជាប់ខ្សែក្លោះអង់គ្លេសហៅ lead wire សម្រាប់ខ្សែក្លោះហ្នឹងខ្មែរហៅខ្សែក្លោះដូចខ្សែក្លោះគូតាំងគេហៅ lead wire ហ្នឹងខ្សែសម្រាប់ចាប់ពោលបុកពោលដករបស់វាហ្នឹងហើយសម្រាប់នេះបើយើងមាន CR9 យើងអាចលេងបានមួយគូមួយឆ្ងាញ់តែម្ដងហើយបងបងដែលមាន CR12 Monster Sound ក៏អាចលេងបាន4គ្រាប់ដែរសម្រាប់នេះគឺអត់រើអំភ្លីទេសម្រាប់ឧបលើប្រភេទនេះពោឧបលើបងបងខ្លះក៏គាត់លោបយកកឡាតបានថាមីដៃធំបងបងខ្លះយកទម្ងន់មកគ្រាប់ឧបលើដល់ទៅក្បែរ30-40គីឡូប៉ុន្តែបងប្អូនពិបាកនៅក្នុងការរើអំភ្លីមកដាក់វាតែសម្រាប់ឧបលើនេះគឺអត់ទេព្រោះតែ CR9 ក៏យើងលេងបានមួយគូព្រោះ CR12 Watt Sin Original ដែលមាន Transistor 44គ្រាប់បងប្អូនអាចលេងបាន4គ្រាប់ដែរសម្រាប់ឧបលើប្រភេទហ្នឹងហើយមួយវិញទៀតនៅពេលដែលបងប្អូនខូឆេះងាយស្រួលធ្វើហើយតម្លៃសមរម្យហើយកឡាតរបស់វាសម្បូរទៀតព្រោះយើងមានកឡាតស៊ីនរបស់វាដែរតោះឥឡូវយើងក្រឡេកមកមើលកឡាតរបស់វាទាំងអស់គ្នាកឡាតរបស់វានេះគឺជាប្រភេទញោមមិនមែនជាប្រភេទតសៃអំបោះដែលចាក់កៅទេហើយកម្រាស់របស់វាតាតសៃលួសរបស់វានឹងកម្រាស់ប្រមាណជាទូទៅកម្រាស់របស់កឡោតបានថាតសៃលួសដែលគេរុំកឡោតដែលយើងលក់នៅលើទីផ្សារដែលបងបងទិញមកគូ160 180ហ្នឹងគឺបានតែ2ហ៊ុនគេហៅថា2លីមួយហ៊ុនណា2លីមួយហ៊ុនទេប៉ុន្តែអានេះបានរហូតទៅដល់25បានណា25គេហៅមិនខ្មិច2លី5ហ៊ុនណាគេនិយាយចឹងហ៎2លី5ហ៊ុនបានថាកម្រាស់របស់វាបានថាតសៃលួសរបស់វាគេប្រើច្រើនជាងប្រភេទអូបលើដែលមានរូបរាងស្រដៀងគ្នាដែលមានលក់នៅលើទីផ្សារពួកយើងលក់ច្រើនហើយអញ្ចឹងយើងដឹងនេះគឺកម្រាស់នៃសរសៃលួសដែលគេយកមករុំវ៉យខហ្នឹងគឺ25ហើយសម្រាប់កឡាតរបស់វាគឺលេខ100ពេញមែនលេខ99មែនលេខ98ទេគឺ100ពេញតែម្ដងឃើញខ្ញុំចាក់ម៉ែដល់បងប្អូនមើលទៀតហើយកឡាតលួសរបស់វានេះគឺញោមមិនមែនពពួកអាសរសៃអំបោះដែលគេចាក់កៅណាអត់ទេកឡាតលួសនេះគឺថ្លៃហើយបើកឡាតលួសប្រភេទនេះបងប្អូនទិញនៅផ្ទះលក់គ្រឿងក៏ពិបាករកដែរខ្ញុំហ៊ាននិយាយចឹងតែម្ដងពួកបងបងដែលធ្លាប់ទិញកឡាតអាចដាសួរសិនណាថាកឡាតប្រភេទហ្នឹងតើងាយស្រួលទិញឬក៏ពិបាកទិញព្រោះកឡាតលួសនេះប្រភេទល្អនេះគឺខ្ញុំកំងមកភ្ជាប់ជាមួយនឹងអូបលើតែម្ដងអញ្ចឹងបងបងដែលចង់បានប្រភេទកឡាតលួសបែបនេះគឺអាចរកទិញបាននៅអាយម៉ុនណាព្រោះមានតែយើងកំងចេញពីកន្លែងដែលគាត់ធ្វើអូបលើហ្នឹងទេដែលយើងបានទៅសៃលួសនឹងកឡាតបែបហ្នឹងព្រោះកសៃលួសបែបនេះគឺទី1បើអត់ងាយក្តៅទេទី2បើអត់ធ្លាក់សលេងទេហើយទី3វាកម្រដាច់វាដាច់ប៉ុន្តែភាគតិចបំផុតអានោះអត្ថប្រយោជន៍របស់វានៅក្នុងការដែលយើងជឿរើសកឡាតបែបហ្នឹងអញ្ចឹងបានជាហេតុផលមួយដែលខ្ញុំចង់ដោះបំបែកឲ្យបងប្អូនឃើញពីកឡាតសម្បីតកឡាតហ្នឹងពី spec ហ្នឹងក៏យើងជាអ្នកកំងដែរយើង serious គ្រប់ step របស់វានៃ material របស់វានេះគឺយើង serious តែម្ដងហើយខ្សែកឡោះរបស់វាបងប្អូនមានឃើញនៅខ្សែកឡោះរបស់វាប្រភេទល្អវាតប៉ែតវាមិនមែនពួកអាមូលមូលដែលបងប្អូនទិញអា1ម៉ែត្រ10000ឬក៏1ម៉ែត្រ25ដុល្លារមែននេះអានេះថ្លៃអានេះគ្រាន់តែតសៃលួសនេះគឺយើងទិញបើសិនជាយើងគិតម៉ែត្រវាថ្លៃ1ម៉ែត្ររបស់វានឹងចូលដូចជា30ដុល្លារគ្រាន់តែតសៃលួសសម្រាប់អាលីតវាយរបស់វាណាអញ្ចឹងសម្រាប់បងបងដែលគាត់មានបំណងចង់ទិញបានថាតន់អាកាសយើងប្រម៉ូសិនណាតែនេះគឺចំណេញបងបងចំណេញបានច្រើនមែនទែនតម្លៃពេញគឺ180យើងប្រម៉ូសិននៅសល់តែ145ដុល្លារទេក្នុងមួយគូហើយធានាថាតម្លៃនេះគឺបងប្អូនមិនដែលចង់និយាយថាបងប្អូនទិញអាចបានទេពីមុនឡើយគឺបងប្អូនទិញអាចបានទេហើយសម្រាប់បងបងដែលគាត់ចង់ទិញគឺបងប្អូនអាចរកទិញបាននៅតាមបណ្ដាដៃគូសហការរបស់ IMO របស់យើងគឺគាត់មានផលិតផលដូចគ្នាហើយតម្លៃដូចគ្នាតម្លៃតែមួយតែម្ដងណាហើយសម្រាប់ផលិតផលនេះគឺយើងធានាថាជាផលិតផលថ្មីក្នុងកេសហើយជាផលិតផលដែលឆ្នាំផលិតរបស់វាថ្ងៃខែផលិតរបស់វាគឺខែ7 2022មិនមែនជាផលិតផលដែលស្តុកយូរឬក៏ផលិតយូរទេព្រោះតែបានខ្ញុំនិយាយចឹងពួកបើសិនជាការណាឧបលើផលិតយូរពេកវាធ្វើឲ្យកៅរបស់វាខូចគុណភាព
ៅដែលយកមកផលិតរបស់វាកៅដែលគេប្រើសម្រាប់រុំកឡៅរបស់វាឬក៏ dust tap ឬក៏ peppercorn របស់វាខូចគុណភាពកាលណាអាឧបលើដែលគេផលិតយូរឆ្នាំពេកទៅហើយជាពិសេសអា storage របស់យើងអា storage របស់យើងបើសិនជាកន្លែងដែលយើងនៅក្រោមសាំងអាសៃហ្នឹងតែយើង storage ចាប់ពី1ឆ្នាំឡើងទៅអាគុណភាពកៅរបស់វាហ្នឹងក៏វាធ្លាក់គុណភាពដែរប៉ុន្តែនេះអត់ទេវាគឺជាផលិតផល stock 2022ខែ7ហ្នឹងតែម្ដងអញ្ចឹងបងប្អូនប្រើបានយូរហើយបងប្អូនប្រើដោយទំនុកចិត្តតែម្ដងអញ្ចឹងបានន័យថាអ្វីដែលយើងចង់បង្ហាញនេះគឺបងប្អូនទិញនៅក្នុងឱកាសដែលយើង promotion 180នៅសល់145ដុល្លារក្នុងមួយគូនេះគឺបងប្អូននឹងទទួលបានផលិតផលថ្មីក្នុងកេះផលិតផលឆ្នាំផលិតខែ7 2022អញ្ចឹងបងប្អូនមិនបារម្ភថាអូ stock យូរហើយគេ promotion អញ្ចឹងតែគេលក់លឿនខ្លាំងមែនអត់ទេដោយសាររដូវនេះគឺជារដូវ low season អញ្ចឹង iMall របស់យើងក៏សម្រាប់ចិត្តបញ្ចេញការ promotion ទៅលើឧបលើ5ទឹកមេដៃដុំនេះហើយពីព្រោះឧបលើនេះគឺជាឧបលើដែលពេញយំជាងគេវាស័ក្តិសមបងប្អូនមិនសូវមានថវិកាអញ្ចឹងទៅគាត់ចង់បានឧបលើមកគូ100ជើងយកទៅលេងហើយចង់បានសັບធ្ងន់ហើយចង់បានគុណភាពល្អអញ្ចឹងបងប្អូនអាចមិនសូវមានថវិកានោះគឺអាចប្រើនេះបានព្រោះដោយសាររដូវកាលនេះវាជារដូវ low season ផងទេអញ្ចឹងក៏អាយមករបស់យើងសម្រាប់ចិត្តធ្វើកម្មវិធី promotion ទៅលើឧបលើ model នេះទៅហើយបើសិនជាផុតខែ7ហ្នឹងគឺយើងអត់មានកម្មវិធី promotion ទៀតទេណាខ្ញុំសូមបញ្ជាក់ណាពួកបងប្អូនខ្លះពេលយើង promotion អញ្ចឹងក៏អត់ជើញមកទិញទេដល់ពេលផុតកម្មវិធី promotion របស់យើងគាត់អញ្ជើញមកទិញក៏ថាការ promotion ប៉ះនេះប៉ះនេះតែពេល promotion មកទិញមកគឺបានមែនហើយមានផលិតផលជូនបងប្អូនទៀតយើងមិនចេះតែ promotion ចោលហើយអត់មានផលិតផលឬក៏មានផលិតផលតិចតួចហើយ promotion អីដល់ពេលបងមកអត់មានអត់ទេអញ្ចឹងរឺរាន់ទៅហើយសម្រាប់បងប្អូននៅតាមបណ្ដាខេត្តក៏មានឱកាសទិញដែរគឺគ្រាន់តែវេលុយមកសេវាផ្ញើអីវ៉ាន់គឺបងប្អូនជាអ្នកចេញណាសេវាផ្ញើអីវ៉ាន់សេវាវេលុយគឺបងប្អូនជាអ្នកចេញព្រោះយើងមិនចោះច្រើនហើយមកគូមិនចោះដល់35ដុល្លារច្រើនមែនទេអញ្ចឹងយើងអាចជួយចេញសេវាផ្ញើអីវ៉ាន់ឲ្យបានទៀតទេអញ្ចឹងនេះគឺជាស្ពេករបស់វាហើយសម្រាប់អូបឡឺនេះក្នុងមួយគ្រាប់របស់វាទម្ងន់របស់វាគឺ210គីឡូមួយខាំសម្រាប់ទម្ងន់របស់វាគឺទម្ងន់ស្តង់ដាតែម្ដងហើយមេដៃរបស់វាអង្កប់ចិត្តមេដៃរបស់វាគឺ212កម្រាស់មេដៃរបស់វាគឺ5ហ៊ុនហើយសម្រាប់តសៃលោះកម្រាស់តសៃលោះដែលគេយកមកធ្វើកឡាតហ្នឹងគឺ2ហ៊ុនកន្លះបើជីទូទៅយើងបានតែ2ហ៊ុនអានគេហៅមិនហ្នឹងបាន21បាន22ឯងប៉ុន្តែនេះបានដល់25ហើយតសៃលោះរបស់វា voice call របស់កឡាតរបស់វាគឺញោមទៀតបងបងខ្លះធ្លាប់លេងអូប្លាតដឹងហើយប្រភេទកឡាតប្រភេទទូថ្លៃគឺដូចជាតសៃអំបោះដែលគេចាក់កៅរឹងអញ្ចឹងអញ្ចឹងគុណភាពវាអត់ណាហើយហើយបើកទៅក៏ឆាប់ក្តៅហើយបើកទៅក៏ឆាប់ដាច់កឡាតដែរតែសម្រាប់នេះអត់ទេអានេះបើកអត់ងាយក្តៅទេហើយកឡាតរបស់វាគឺបើកក៏មិនងាយដាច់ដែរព្រោះយើងគិតពី spec ទាំងអស់ហ្នឹងទៀតដែលបងបងភីច្រើនទិញអូប្លើប្រើអូប្លើមក15ឆ្នាំ10ឆ្នាំតែអាចចាប់អារម្មណ៍មកចំណុចអស់ហ្នឹងឯងប៉ុន្តែយើងលំអិតទាំងអស់យើងលំអិតទាំងអស់គ្រប់ចំណុចទាំងអស់មិនថាជាមេដែកមិនថាជា frame របស់វាមិនថាជា dust cap មិនថាជាចំអស់របស់វាមិនថាជាកឡោរបស់វាគឺយើងលំអិតទាំងអស់យើងលំអិតគ្រប់ step ទាំងអស់តែម្ដងសម្រាប់ model នេះអញ្ចឹងសម្រាប់បងបងដែលគាត់មានបំណងចង់ទិញអូប្លើ model នេះគឺរួមរាល់ទាំងអស់គ្នាព្រោះតន់ឱកាសដែលយើង promotionយើងចោះច្រើនមកគូចោះដល់35ដុល្លារហើយយើង promotion សម្រាប់តែខែ7ទេណាអញ្ចឹងចប់ខែ7នេះកម្មវិធី promotion របស់យើងគឺអត់មានទៀតទេហើយបងបងដែលចង់មកតម្លៃហ្នឹងក៏លែងមានដែរព្រោះរដូវហ្នឹងរដូវ low season អញ្ចឹងយើងធ្វើយ៉ាងម៉េចដើម្បីឲ្យបងបងស្គាល់ page IMO របស់យើងស្គាល់ទីតាំងរបស់យើងផងហើយនេះគឺគាត់យើងចេញកម្មវិធី promotion ភ្លាមនេះសតាតិជននៅតាមបណ្ដាខេត្តដែលគាត់កំបងយើងណាព្រោះជាពិសេសបងបងដែលបើជីវកម្មហ្នឹងតែម្ដងបងបងដែលបើជីវកម្មធ្វើធុងបាសលក់បាសធំធំជុតធំធំហ្នឹងគឺកំបងយកតែម្ដងអញ្ចឹងសម្រាប់នេះគឺវាជាឱកាសពិសេសមែនហើយបងប្អូននឹងទទួលបានតម្លៃអត់ធ្លាប់មានទេពីមុនឡើយគឺតែ145ទេបន្ទាប់ពីយើង promotion ឲ្យមួយគូមិនមែនមួយគ្រាប់ទេណាមួយគូ2គ្រាប់នៅសល់តែ145ដុល្លារទេចឹងរួមរាល់ទាំងអស់គ្នាព្រោះនេះគឺជាលើកទី1តែអាយមកវិញធ្វើការ promotion ទៅលើឧបលើ5ទឹកមេដៃដប់កម្លាំងមកគ្រាប់1200វ៉ាត់ RMS ហើយសម្រាប់ឧបលើនេះបងបងមានត្រឹម CR9 លេខបានមកគូមាន CR12 44គ្រាប់លេខបាន4គ្រាប់ហើយបើសិនជាចង់ប្រើ8គ្រាប់ឥឡូវ monster sound របស់យើងមាន ampli class D ហើយលេខកូដរបស់វាគឺ MS4 1800វ៉ាត់ហ្នឹងលេខហ្នឹងបានដល់ទៅ8គ្រាប់ដាក់មកឆ្ងាញ់មកដើម740ដុល្លារអានេះងាយយើងអត់ភ័យខ្លាចថាធ្វើទុកអំភ្លីរបស់យើងឯងព្រោះកឡាតរបស់វានេះគឺ25បានថាតសៃលូរបស់វា25គឺល្មមយើងលេងអំភ្លីល្មមហ្នឹងក៏យើងលេងវាបានដែរហើយសំឡេងរបស់វាធ្ងន់ល្អ
Vì vô cana đại dương ọt đấng dương hữu ụp lỡ ọt thở chùm mùi nông vạch ẩm phí tế. Chìm xếp dương ọt đấng thà phía chấn bong bong nơi sọc mai bao dương nó dùng những cái xe ảm buôn, xe đập pi, xe ảm bạp hay nông dùng mà buồn nâng. Nhất dương thở vô ụp lỡ nà mối đai tầm rớ tờ lỡ ụp lỡ đại bong bong phía chấn miễn xếp nơi phía tế. Nhất cứ mạch đoạt đồ ẩm phí mạch ấy tì do tất đã trời tại mà đó. Phía chấn xe ảm sri vạch original nó cứ đưa xe ảm buôn monster, xe ảm bạp hay nó cứ đạch mềm tên. Chúng bóng bóng phía tràn tay mà nó chìm xe tệ chân rồi bóng ai mô nó cứ chờn tay miên à phê nằm lý tưởng hồn. Chúng đã ốp lớn thì ta cứ trời vặt trời ôm bóng phía tay mà đó. Vì nghi xuống nó không cài gì và phần phần phía mô dưỡng ở miền lạc là sắp ốc thôn lõ. Cứ anh ấy cứ xạ xa mềm tên. Chúng đưa chỉ ở vậy để kiếm thời bằng 2 tiết ấy. Hay xử mẹ bóng bóng để trong bán cứ ai ở đi bán. Ai cầm bóng bán ấy. Chắc nhầm xong review từ lưu cái lãnh cái tích nằm bởi bóng bóng phía chân để con bơ này cái lãnh cái lãnh bảo vệ cầm ra cái lãnh bảo vệ hiện cứ mà phay phía em chỉ tu tớ ốp lỡ đại dương khơi nơi lưu tìm xa nó trở thành mà phay môi rồi còn mà phay bia mà ta anh đi xay luôn là bảo vệ cứ kẻ lo mà tên mà phay phía em hay cái lãnh bảo vệ cứ nhầu mà mẹ chỉ bảo phê ta xay bó để chạy cho mùi nâng cao thế ở thế hình chắc việc bác dù tớ với thôn cho mùi nâng cầm tay bạn hạ bác tớ vì ọt lẹ xa lên bác tớ vì ọt lan cầm tay hay bác tớ có ọt nhị đại cái lãnh đây nó cứ chỉ lẽ cái nạn bị sai đại dương phở cả lát và phiền nhôm nè chẳng đấy hay xem nhập cặp chân bao biết cứ lấy một rồi pin tạm rồi mày lấy cao mấy rồi cao muốn đôi chiều và phiền ở bên đầu tây thì cứ lấy biết lấy một rồi pin tạm rồi cho nên cứ dương trong bằng hai tăng vì cả lát làm bài bằng bốn mờ hay sai luôn bao biết cứ pi chuẩn ok nhé lấy một rồi pin. Chúng rút đoàn tổng ốc này nè, phủ cam bởi thi vùng mô sân nâng cứ xử mẹp tại khai em bằng lăng tì. Chúng bong bong nà để chọn tính, rút cơ chọn bàn bởi tập phát để dương thuốc cam bởi mô sân ní ách cầm bóng bàn. Phủ bong bong nơi ta mà đa khai nâng có ách ní bán đài tính bán đài cứ về lôi mắt xử vã về lôi xử vã phía nhà bán cứ bong bong chỉ nạ chân. Dương từ tu phía nhà ơi. Hay mạch bà rõm tế, rò ốp lỡ tổng ốc để bong bong tính cứ dương bạc kè mắt cứ dương tay hay bong bong. Tại tổng ốc chạy mơ frame mơ cả lá đó bong viên bên chọp bên kèng ai ốc cứ dương tay tổng ốc. Hay dương chạm mát mơ tổng ốc. Và có thể ổn lỡ là ổn rồi phía rơi vào dưới nhà trên tử. Ất miễn bởi tập hào nà mỗi đời dương mình bán hai cái hay thua tới hai bình đất chung bóng bóng tì. Chắc bóng bóng nơi ta mà đã khách tinh đôi từ một trận á, mạch bà rõm tì. Ok, chắc xong mà chọc cả lại tập bánh á. Dương xong chung bơi bóng bóng tầng ọc nế. Chụp tài sức đế sốc, sốc phiếu lo, nâng chúc cháy càng nghe tầng ọc nế.